បាទបាទនៃជម្រាបសួរបាទឬសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យលេខតម្រុយបាទនៅក្នុងថ្ងៃទី23ខែ11ឆ្នាំ2025តោះពុកម៉ែបងប្អូនបាទដោយតរដងទេបាទមុននឹងផ្ទៀងផ្ទាត់តម្រុយថ្ងៃថ្មីបាទមានក៏សូមនាំបារម្ភពុកម៉ែបងប្អូនយើងបាទតើមើលក៏ដូចផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់សិនបាទយើងចង់ដឹងថាលេខយើងមួយណាចូលឬក៏មួយណាមិនចូលណាបាទតោះឥឡូវយើងផ្ទៀងផ្ទាត់នៅម៉ោង4និងម៉ោង6ដល់គ្នាតោះឥឡូវយើងទៅមើលម៉ោង4សិនតោះបងប្អូនយើងអាចនៅបានបាទម៉ោង4គឺយើងឃើញថាយើងបានចូលជាមួយនឹង61ចំនួន1គ្រាប់ នៅប៉ុស្តិ៍ដេពុកម៉ែបងប្អូនអាចមើលបានបើគេយើងបានចូលចិត្តមួយមួយគ្រាប់ហើយស្រាប់តែ3លេខគឺយើងបានតែក្បែរក្បែរទេអង្គពុំយើងអាចមើលនៅខាងលើនឹងបានបាទគឺយើងអាចបានចូលត្រង់ទេ3លេខបាទយើងចូលបាន61មួយគ្រាប់តោះអញ្ចឹងដល់លេខតម្រុយមានម៉ោង4គឺយើងហេងហើយបាទឥឡូវយើងទៅមើលនៅម៉ោង6ទាំងអស់គ្នាហើយម៉ោង6នឹងដែរគឺយើងឃើញថាបាទលេខយើងគឺបានចូលតែអុកក្នុងចិត្តមួយទេបាទអ្នកលេខមកសុំវិញគឺដឹងហើយហើយស្រាប់តែ3លេខអង្គពុំយើងអាចមើលកលេចមើលទៅខាងលើនឹងបានបាទ3លេខ2ក្រុមគឺប៊ីសប៊ីសទាំងអស់បាទប៊ីសចូលទាំងអស់ តើអីទេពុកម៉ែបងបើយើងបានហេងគូសាមដែរណាបាទស្រាប់នេះយើងបានចូល3លេខតែយើងចូលពីលេខចំមួយគ្រាប់និងអុកតុងមួយគ្រាប់អញ្ចឹងយើងចូលប៉ុណ្្នឹងគេហេងបាទធ្វើឲ្យលេខរៀងលេខតម្រុយពុកម៉ែបងបាទមានចូលមានអត់អញ្ចឹងណាបាទតោះអរគុណច្រើនពុកម៉ែបងបាទដែលបានចូលមើលវីដេអូរបស់មីនបាទអញ្ចឹងសម្រាប់ពុកម៉ែបងណាដែលតាមដល់អ្នកមានចូលចិត្តស្រឡាញ់ការតម្រុយរបស់មីនកុំភ្លេចបាទជួយឲ្យជាមួយនឹងបាទមេដៃ Subscribe និងបាទសញ្ញារូបកណ្ដឹងឲ្យមានម្នាក់មួយផងអត់សុំជាលុយសុំជាអីទេពុកម៉ែបងបាទសុំតែមេដៃឥឡូវមានធំកែថ្ងៃដល់ថ្ងៃទី23បាទ តោះសម្រាប់លេខតូចថ្ងៃហ្នឹងពុកម៉ែមកបាទតោះឥឡូវរងចាំខ្ញុំទៅបាទលេខតូចថ្ងៃហ្នឹងគឺយើងមាន4គ្រាប់ដូចត្រដងទេបាទហើយសុំចិត្តពុកម៉ែបងបាទជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងមកដោយសារតែមានសុំតែមេដៃទេបាទអត់សុំជាលុយសុំជាកាក់អីទេបាទសុំតែមេដៃមេជើង Subscribe បាទសញ្ញារូបបណ្ដឹងប៉ុណ្ណឹងគឺកម្លាំងចិត្តឲ្យពុកម៉ែបងបាទតោះហើយសម្រាប់លេខតូចគឺយើងមាន59 46 17មានលេខ8មកគ្រាប់ដែរបាទ84តោះពុកម៉ែបងយើងអាចមើលបានបាទអញ្ចឹងបើសិនជាបងប្អូនយើងស្រឡាញ់អីបាទអាចយកតលេងបានអឺសម្រាប់លេខតូចពុកម៉ែបងយើងមិនបាច់គុណទេបាទលេខតូចមិនបាច់គុណក៏បានដែរម៉ែបងបាទយើងគុណតលេខធំអញ្ចឹងទៅលេខធំពីច្រើនតែយើងលេងគុណមិនចូលច្រើនបើយើងអត់គុណទេអត់ងាយចូលទេបាទតោះសម្រាប់លេខធំអូលេខធំគឺយើងលេងគុណដល់ពេលលេខយើងមិនបាច់គុណទេហើយលេខធំគឺយើងមាន826បាទពុកម៉ែបងយើងអាចមើលបាន826ក៏ដូចជា378អញ្ចឹងបើសិនជាពុកម៉ែបងយើងស្រឡាញ់នេះយកទៅគុណលេខបានបាទហើយសម្រាប់ខ្ទង់អូបាទគឺយើងអូសខ្ទង់8ក៏ដូចជាអូសខ្ទង់10អូសខ្ទង់10ខ្ទង់10ក៏ដូចជាអូសខ្ទង់8បាទតើឥឡូវរងចាំទៅសិននេះពុកម៉ែបងអាចកលេចមើលទៅខាងលើនឹងបានបាទមានដាក់លេខទៅអស់ហើយបាទស្រាប់ថ្ងៃទី23ខែ11ឆ្នាំ2025បាទទាំងពីរលេខទាំង3លេខគឺមានដាក់ទៅអស់ហើយបាទអញ្ចឹងបើសិនជាពុកម៉ែបងយើងស្រឡាញ់ចូលចិត្តនៅលេខតម្រុយបកមានបាទកុំភ្លេចជួយឲ្យមេដៃ Subscribe និងបាទសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទជូនពរហេងពុកម៉ែបងបាទម៉ោង4និងម៉ោង6នឹងបាទជូនពរសំណាងល្អទាំងអស់គ្នាចុងក្រោយមានសូមជម្រាបលាពុកម៉ែបងបាទជួបគ្នាក្នុងវីដេអូក្រោយទៀតបាទ។